អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីលោកឆៃរៈយុទ្ធជួយផ្គត់ផ្គង់អង្គការ 6 Max ដៃអង្គផលិតដោយរោងម៉ាស៊ីនកិនស្រូវហាក់ខ្សែបានជួយឧបត្ថម្ភអង្គ6តោនរយៈពេល3ខែក្នុងនោះចំពោះសិល្បករដែលខ្វះខាតចំនួន3តោននិងប្រជាពលរដ្ឋដែលខ្វះខាតចំនួន3តោនខណៈពេលដែលជំងឺកូវីដ-19កំពុងតែរាតត្បាតនៅក្នុងប្រទេសកម្ពុជាទឹកចិនថ្លៃថ្លាមិនអាចកាត់ថ្លៃបានខណៈពេលដែលប្រជាពលរដ្ឋខ្មែរនិងអ្នកសិល្បៈកំពុងតែជួបគ្រោះអាសន្ន ដោយសារតែកូវីដ-19បានធ្វើអំហែជន់ទាំងក្នុងនិងក្រៅរង្វង់សិល្បៈក៏សរសើរលោកឆៃរៈយុទ្ធនិងក្រុមគ្រួសារមិនដាច់ពីមាត់ផងដែរចំពោះសកម្មភាពសប្បុរសធម៌មួយនេះចានេះគឺជាដំណឹងមួយដែលល្អខ្លាំងមែនទែនចំពោះបងប្អូនសិល្បករសិល្បការនីមួយចំនួនដែលគាត់ខ្វះខាតពេលដែលមានបញ្ហាកូវីដ-19នេះជាពិសេសសិល្បករដែលចាស់ជរា ដោយលោកឆៃរៈយុទ្ធនិងក្រុមគ្រួសារបានផ្ដល់នូវអង្គការចំនួន 6 តោនសម្រាប់ជួយផ្គត់ផ្គង់ដល់ពួកគាត់លោកគឺពិតជាតារាដែលគំរូខ្លាំងមែនទែនចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា